ពង្រឹងវិស័យអប់រំដែលខ្ញុំសារលើគឺមានទីមួយហេដ្ឋារចនាសម្ព័ន្ធតែកម្មវិធីសិក្សាវិធីសាស្ត្រសិក្សាឧបករណ៍សិក្សាបូកជាមួយនឹងគ្រូនេះគឺជាកិច្ចការសំខាន់អញ្ចឹងការចូលរួមរបស់ដៃគូនៅក្នុងការជួយពង្រឹងស្ថាប័ននេះសំខាន់ណាស់ជួយយកនៅវិធីសាស្ត្របច្ចេកវិទ្យាថ្មីថ្មីដើម្បីមកចែករំលែកអ្នកខ្លះយល់ថាស្រាវជ្រាវយល់តែស្រាវជ្រាវអំពីផលិតផលស្រាវជ្រាវគីមីថ្មីស្រាវជ្រាវបច្ចេកវិទ្យាដាំថ្មីស្រាវជ្រាវអំពីរបស់ប៉ុន្តែស្រាវជ្រាវក្នុងវិធីសាស្ត្របង្រៀននេះសំខាន់ព្រោះវិធីសាស្ត្របង្រៀនគឺធានានៅប្រសិទ្ធភាពនៃការបង្រៀនបង្រៀនមួយម៉ោងដូចគ្នាមិនប្រកបថាបានផលដូចគ្នាទេបើអត់ចេះបង្រៀនបង្រៀនមួយម៉ោងដូចគ្នាមិនប្រកបថាលោកគ្រូអ្នកគ្រូអាចមានសមត្ថភាពបង្រៀនបើលោកគ្រូអ្នកគ្រូអត់មានគរុកោសលនិងវិធីសាស្ត្រក្នុងការស្រាវជ្រាវចងក្រងខ្ញុំធ្លាប់ធ្វើគ្រូជំនួយម៉ែខ្លីទេខុសគ្នាពេលដែលសិស្សដល់ម៉ោងទាញកតាបទៅអង្គុយសម័យសម័យយ៉ាងម៉េចគេចង្កើពីយប់ដាច់យប់ទៅទៅអង្គុយរៀនអាច1ម៉ោងស្ដាប់បាន20នាទីតែធ្វើគ្រូអត់ទេត្រូវត្រៀមឯកសារត្រៀមមេរៀនត្រៀមចាំសួរចាំឆ្លើយចម្លើយទៀតបើនៃត្រៀមយៈអត្ថហេតុត្រូវយល់ច្បាស់សិស្សអាចចេះ 80% បាន 90% បានអីហើយគ្រូត្រូវចេះ 110-120% គ្រប់ពេលព្រោះដើម្បីធានាថាសិស្សដែលទៅរៀនក៏ចាប់បានគ្រូត្រូវស្រាវជ្រាវច្រើនជាងសិស្សគ្រូមិនអាចនៅអង្គុយតែដល់ម៉ោងទៅសូត្របន្ទិញពីសភៅអត់យល់ផកទៅបង្រៀនគេទេសិស្សអាចបន្ទិញចាំដោយមិនបាច់យល់ធ្វើតេស្តបន្ទិញចាំតែមិនបាច់យល់ប្រមាណទេមុខវិជ្ជាមួយចំនួនប៉ុន្តែគ្រូអត់ទេត្រូវតែយល់តែបានចេះការបដោះបដាលគ្រូវិធីសាស្ត្រការរៀបចំឯកសារការពិធីសិក្សានេះសំខាន់នេះគឺជាអ្វីដែលសំខាន់ហើយការពិធីសិក្សាឯកសារនេះគឺជាការចាំបាច់យើងមិនអាចបង្រៀនសតវត្សទី21យកឯកសារសតវត្សទី20ទេអង្គការខ្ញុំរៀននៅខ្វះឯកសារកាលនោះយើងរៀនម៉ាត់យើងទៅយកស្រាវជ្រាវផងទៅយកសភៅពីជំនាន់មុនខេមរៈយន្តការបញ្ចូលបោសល់ប្រមាណយកមកធ្វើមេរៀនធ្វើម៉ាត់ធ្វើអីប៉ុន្តែឥឡូវអត់ទេខ្ញុំឃើញហើយខ្ញុំឃើញសบายរីករាយមិនត្រឹមតែលោកគ្រូអ្នកគ្រូទេសូម្បីតែសិស្សខ្លួនឯងក៏ចេះស្រាវជ្រាវបង្កើតនៅលំហាត់ផ្សេងៗដែលជានេះគឺភាពសម្បូរបែបដែលត្រូវធ្វើបាទគេដល់ AI ហើយយើងអត់អាចទៅយកមេរៀនទៅរៀនពី computer IBM ដបូទេអញ្ចឹងគឺចាំបាច់ត្រូវឲ្យទាន់នេះគឺជាកត្តាចាំបាច់ហើយដែលខ្ញុំឃើញនៅក្នុងសាលានៅក្នុងវិទ្យាស្ថាននៅទីនេះគឺបង្រៀនបើន័យថាបង្រៀនមិនប្រតិបត្តិទេសិស្សចេញពីនេះគឺជាអ្នកដែលយកទៅបង្រៀនអ្នកប្រតិបត្តិខុសគ្នាសកលវិទ្យាល័យធម្មតានិស្សិតចេញទៅរៀនខាង accounting រៀនអីគាត់ទៅជាអ្នកប្រតិបត្តិគាត់ទៅធ្វើការ accounting នៅធនាគារទៅអីប៉ុន្តែសាលានេះគឺបញ្ចេញទៅគឺបង្រៀនគ្រូសម្រាប់អ្នកប្រតិបត្តិចឹងបណ្ដៃថាបិច
យើងបង្រៀននិស្សិតដែលចេញពីនេះទៅគឺនឹងទៅខ្លាយជាគ្រូដើម្បីបង្រៀនគេបន្តហើយអ្នកនោះហើយដែលទៅភាគច្រើនទៅជាអ្នកប្រតិបត្តិអញ្ចឹងការគិតគូរការធានានូវគុណភាពហើយជាពិសេសផ្សារភ្ជាប់ទៅនឹងអ្វីដែលគាត់ត្រូវទៅធ្វើជាក់ស្ដែងបាទកុំឲ្យចេញពីសាលាមួយដល់ទៅបង្រៀនសិស្សផ្សេងអញ្ចឹងខ្ញុំឃើញមិនដើរភ្ជាប់វិញគឺសំខាន់ណាស់បាទការកែរៀបចំទំនើបកម្មនៃកម្មវិធីទៅបង្រៀនបូកជាមួយនឹងវិធីសាស្ត្របង្រៀនឲ្យផ្សារភ្ជាប់អ្នកខ្លះរៀនការកសិកម្មទៅរៀនខាងបង្រៀនខាងអនុជាល័យខាងគីមីខាងអីអញ្ចឹងពេលដែលគាត់រៀននេះគាត់រៀនភ្ជាប់ជាមួយតែម្ដងបាទពុយស្រីវិញគាត់ធ្វើអារឿង IT រឿងប្រូក្រាមដល់ពេលចេញទៅដែលគាត់ត្រូវជាគ្រូទៅព្រោះទៅមានមេរៀនខ្លះគឺជាមេរៀនថ្នាក់ STEM អញ្ចឹងគ្រូតតែឆ្លប់ឆ្លងកាត់សិនចេះធ្វើសិនមិនមែន copy ពី YouTube ឬមួយពីសៀវភៅបោទេគ្រូតតែចេះធ្វើផ្ទាល់ទើបទៅបង្រៀនសិស្សបានបាទកុំឲ្យលោកគ្រូដាក់ទៅដល់ម៉ោងបង្រៀនចាក់ YouTube ឲ្យមើលសិស្សថាអានឹងវាមិនបានវាឆ្លងងាត់ដឹងហ៎នេះគឺជាការចាំបាច់ចង់លើកដំកើងគុណភាពមនុស្សគុណភាពមនុស្សគឺជាកត្តាកំណត់នៃសមត្ថភាពប្រទេសអភិវឌ្ឍតលតែមនុស្សខ្លាំងបានយើងអភិវឌ្ឍខ្លាំងបើប្រជាជនយើងអត់ចេះកុំព្យូទ័រអត់ចេះភាសាអង់គ្លេសតើទៅយកកុំព្យូទ័រយកអីមកប្រើមិនកើតនៅតែសរសេរដៃដដែលតើយើងតន់គេទេអត់តន់ទេអញ្ចឹងស្អីទៅដែលជាកត្តាកំណត់នៃគុណភាពធនធានមនុស្សគឺការអប់រំប្រដបដាលនេះឯងប៉ុន្តែយើងមានការអប់រំមិនមែនតែក្នុងសាលាក្រៅសាលាក៏មានដែរកន្លែងខ្លះគេចូលទៅធ្វើការហាត់ការផ្ទាល់ស្អីផងប៉ុន្តែអានេះយើងនិយាយថ្ងៃនេះយើងនិយាយនៅក្នុងសាលាការអប់រំបណ្ដុះបណ្ដាលគុណភាពនៃការអប់រំសំខាន់ណាស់ហើយគុណភាពនៃការអប់រំគឺជាកត្តាកំណត់នៃអភិវឌ្ឍប្រទេសអញ្ចឹងពីរទឹកបញ្ចូលគ្នាអញ្ចឹងភ្ជាប់ជាមួយយើងឆ្អឹងខ្នងនៃវិស័យអប់រំគឺគ្រូបង្រៀនទាំងឯងជាឆ្អឹងខ្នងដែលទ្រនៅវិស័យអប់រំគឺគ្រូបង្រៀនអញ្ចឹងគុណភាពគ្រូបើយើងភ្ជាប់តាមសម័យកាលគឺគុណភាពគ្រូគឺជាកត្តាកលឹះនៅក្នុងការធានានៃគុណភាពអប់រំនិងសមត្ថភាពរបស់ប្រទេសនៅក្នុងការអភិវឌ្ឍនេះគឺជាការភ្ជាប់គ្នាបើសិនជាគ្រូមិនប្រកែគ្រូមិនចំណាប់សិស្សចេញទៅក៏មិនចំណាប់ធនធានមនុស្សយើងមិនចំណាប់ទៅធ្វើអីក៏មិនសូវចំណាប់ប្រកួតគេជ្រះទេរឿងទៅប៉ុណ្ណឹងបាទនេះហើយដែលការសំខាន់របស់គ្រូនិងការសំខាន់នៅគ្រឹះស្ថានសម្រាប់បណ្ដុះបណ្ដាលធនធានគ្រូនេះសំខាន់អញ្ចឹងហើយបានជារាជរដ្ឋាភិបាលយកចិត្តទុកដាក់ណាស់ទៅលើការពង្រឹងគ្រូដែលជាមូលដ្ឋាននៃការកែតម្រង់វិស័យអប់រំយើងទៅយកវិធីសាស្ត្រថ្មីយើងទៅយកបច្ចេកវិទ្យាថ្មីមកធ្វើអីបើលោកគ្រូអ្នកគ្រូយើងអត់អាប់ដេតផងបើលោកគ្រូអ្នកគ្រូយើងក៏អត់ចេះភាសាក៏អត់ចេះវិជាសាតើយកបោះយ៉ាងម៉េចបាទ
យករបស់មកតើតើយកគេមកដែរតដែលជាតដែលអញ្ចឹងការខិតខំកំណែទម្រង់វិស័យអប់រំដែលផ្ដោតទៅលើការគ្រូនេះហើយក្នុងន័យនេះខ្ញុំសូមធ្វើការកោតសរសើរដើម្បីតម្លៃខ្ពស់ចំពោះក្រសួងអប់រំយុវជនកីឡាដែលបានដាក់ចេញនូវគោលនយោបាយនិងកម្មវិធីកំណែទម្រង់វិស័យអប់រំដើម្បីធានាបាននូវប្រសិទ្ធភាពគុណភាពខ្ពស់នៃការបណ្ដុះបណ្ដាលគ្រូបង្រៀននៅកម្ពុជាដោយតែបានអាដាមហងជួនអរំរីការសង្ខេបអំបីបីនៅក្នុងផែនការនិងសកម្មភាពនៅក្នុងរយៈពេលជាពិសេសក្រោយតំណែងទម្រង់10ឆ្នាំជាង2013-2014មកដែលយើងកំណែទម្រង់មុតស្រួយពីមុនមកក៏យើងកំណែទម្រង់ជាបណ្ដាបណ្ដាតែភាគច្រើននៃការសមិទ្ធផលបច្ចុប្បន្ននេះគឺយើងដាក់ទិសដៅនៅក្នុងការជំរុញ10ឆ្នាំនេះបន្តពីការកំណែទម្រង់ពុទ្ធ